តួស្រីរបស់យើងសម្ដែងដោយអាម៉ូរិសៃតូដោយសាច់រឿងមួយហ្នឹងគឺនិយាយអំពីតួប្រុសតួស្រីរបស់យើងវាជាមិត្តរួមការងារដ៏ល្អជាមួយគ្នាហើយថ្ងៃនេះក៏មានការជួបលៀងញ៉ាំតិចញ៉ាំទួយអីចឹងណាក៏ប៉ុន្តែដាក់ទៅរៀងជ្រុលចឹងហើយក៏ហួររថភ្លើងខ្សែចុងក្រោយជ្រុលទៅហួររថភ្លើងខ្សែចុងក្រោយមកបន្តដាក់ទៀតទៅហ្មងទៅដល់មានណាតួស្រីយើងរៀនធ្ងន់ដៃមានអីងាក់បដ ாய் ដល់អញ្ចឹងហើយមានអីជំរើសចុងក្រោយមានតែទៅរោបន្ទប់ដែលនៅក្បែរក្បែរហ្នឹងនៅមួយយប់អីចឹងសិនទៅហើយមានណានៅសល់បន្ទប់តែមួយនឹងទៀតដូចតែរឿងដែលដែលអញ្ចឹងហើយអាតួប្រុសរបស់យើងវាជាសុភាពបុរសគឺអត់ប៉ះពាល់ញ៉ៃញ៉ៃទេវាសុកចិត្តគេងក្រោមតែតួស្រីយើងវាដូចជាមិនសនុកចិត្តអីចឹងណាក៏ហៅមកគេងលើជុំគ្នាអីចឹងទៅហើយដូចតែនិយាយចឹងអាតួប្រុសរបស់យើងសុភាពបុរសពេលយប់នោះអត់មានរឿងអីកើតឡើងឯងក៏ប៉ុន្តែនៅពេលដែលព្រឹកឡើងនោះរឿងដែលវាគួរតែកើតឡើងនោះវាក៏បានកើតចាំកាលទៀតខ្ចាយអីចឹងទៅហ្មងទៅរួចហើយរឿងទាំងអស់ហ្នឹងក៏បានដិតដាមជាប់ភ្នែកតួស្រីហ្មងធ្វើការធ្វើងារគឺលែងមានអារម្មណ៍ក្នុងការធ្វើការហើយអារម្មណ៍គឺគិតតែរឿងតួប្រុសយើងនឹងឯងដល់ទៅពេលមកញ៉ាំបាយទៅដឹងថាអូតាមពិតទៅយប់មិញហ្នឹងវាច្រឡំទូរស័ព្ទគ្នាជាមួយនឹងអាតួប្រុសអាតួប្រុសរបស់យើងហ្នឹងក៏បានទេណាត់ដើម្បីដូរទូរស័ព្ទគ្នាវិញអីចឹងទៅរួចហើយតួប្រុសរបស់យើងក៏បាននិយាយបើកចិត្តជាមួយនឹងតួស្រីរបស់យើងក៏ដូចជាសុំទោសតួស្រីរបស់យើងហើយចេះមួយចុះពីរអីចឹងណាហើយអ្វីដែលសំខាន់នោះវានឹងទទួលខុសត្រូវគ្រប់យ៉ាងទាំងអស់រាល់រឿងអ្វីដែលបានកើតឡើងអីចឹងទៅក៏ប៉ុន្តែអ្វីដែលសំខាន់ដែលយើងចង់ដឹងចង់ឮបំផុតនោះសួរទទួលស្រី OK អត់มันបាច់ឆ្ងល់ច្រើនទេ OK លើពី OK ទៀតហើយក៏ខ្ចាយលើខ្ចាយលើខ្ចាយបែរថាពេញចិត្តស្ដោកស្ដោកតែម្ដងញ៉ែសាច់អសបសលើទៅឡើងជាកូនកុំភ្លេចទៅសើចមើលចូលចូលកុំភ្លេចចុច like ចុច follow បងអាមខ្លាំង។